Hello គ្នាយើងខ្ញុំម្ដាមសាវ៉ាតាំងពីខ្ញុំលេងហ្គេមមកគឺថាដែរលេង Hero ស្រីយកតែម្ដងហ្នឹងគ្នាយើងបាទគឺថាយើងលក្ខណៈថាយើងលេងតែ Hero ប្រុសហើយយើង Hero ស្រីគឺថាដែរលេងឯងឥឡូវថ្ងៃនេះខ្ញុំមកយក Hero ស្រីហើយបែងខ្លួនឲ្យខ្ជិយខ្ជូតដើម្បីយកទៅបាញ់មួយគេអញ្ចឹងណាគ្នាយើងបាទបាទបន្ទាប់ពីខ្ញុំតែងខ្លួនហើយគឺថាតំណងខ្លាំងមែនតើហើយគ្នាយើងបាទតែប៉ុណ្ណេះខ្ញុំបាញ់ខ្លាំងយកខ្លាំងយកតែម្ដង ដឹងអស់ហើយ OK កុំឲ្យអ្នកនរគ្នាតប៉ែមួយខ្ញុំយូរឥឡូវខ្ញុំធ្វើការចូលទៅបាញ់គ្នាយើងមើលតែម្ដងទៅបាទ OK បាទអ្នកនរគ្នាមើលតែប៉ុណ្្នឹងបានហើយឥឡូវខ្ញុំធ្វើការទៅបាញ់ជាមួយមនុស្សតែម្ដងទៅបាទឥឡូវយើងចូលវគ្គមួយស្មើចូលទៅបាញ់ឲ្យអ្នកនរគ្នាដឹងថាទឹកដៃខ្ញុំខ្លាំងប៉ុណ្ណានៅពេលដែលខ្ញុំលេង Hero ស្រីអញ្ចឹងណាគ្នាយើងបាទ OK ឥឡូវយើងធ្វើការចូលមកដល់ game ហើយបាទថាដាក់ style រំឌឺយោឌឺយោ OK ឥឡូវខ្ញុំធ្វើការទិញកំភ្លើងខ្លីមួយសិនហ្នឹងឯងគ្នាយើងបាទដើម្បីបាញ់ដូចរ៉ុកចឹងណាគ្នាយើងបាទអ្នកនរគ្នាចាំមើលទៅទឹកដៃខ្ញុំទៅបាទគឺថាដឹងខ្លាំងប៉ុណ្ណាទេបាទគឺថាអ្នកមើលហើយអឺអាប៉ែនោះចុចចេញបាទអូគាត់ឃើញឈ្មោះខ្ញុំគឺថាចុចចេញតែម្ដងនេះគ្នាយើងបាទថាសាហាវយោសាហាវយោហើយហ្គេមយើងមានតែប៉ុណ្្នឹងដូចគេលេងប្រហែលជាគេបិទសូនមកហើយគ្នាយើង។